ទេសចរកម្ពុជាបានកើនឡើងនិងត្រូវបានទទួលស្គាល់កាន់តែខ្លាំងឡើងលើឆាកអន្តរជាតិដោយសារភាពសម្បូរបែបនៅសម្បត្តិវប្បធម៌និងអរិយធម៌ដែលមានអាយុកាលរាប់ពាន់ឆ្នាំមកហើយប្រាង្គប្រាសាទបុរាណជាច្រើនពិសេសប្រាសាទអង្គរវត្តដែលជាបេតិកភណ្ឌពិភពលោកទី7និងជាហេតុដែលកម្ពុជាត្រូវបានទទួលស្គាល់ថាជាព្រះរាជាណាចក្រអច្ឆរិយៈភាពសម្បូរបែបរបស់កម្ពុជាមិនត្រូវបានកំណត់ត្រឹមនេះនោះទេធនធានធម្មជាតិនិងទេសភាពដ៏ត្រកាលនៃធម្មជាតិតំបន់ត្រូពិចព្រៃភ្នំដែលមានអាយុកាលរាប់ពាន់ឆ្នាំហ៊ុំព័ទ្ធលាក់បំបាំងនៅទន្លេបឹងបួរដែលជាប្រភពនៃជីវៈចម្រុះនិងប្រភេទសត្វដែលនៅសេសសល់ចុងក្រោយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ជាច្រើនប្រភេទជាពិសេសសោតទន្លេមេគង្គដែលជាប្រភេទសត្វកម្រនិងជិតផុតពូជសមុទ្រខៀវស្រងាត់ជាមួយនឹងឆ្នេរខ្សាច់សស្អាតដែលរំលេចលម្អដោយផ្កាថ្មនិងមច្ឆាចម្រុះពណ៌ឲ្យស័ក្តិសមនឹងកិត្តិនាមជាឆ្នេរសមុទ្រកម្ពុជាតារារះនៃទិសនិរដីអច្ឆរិយៈធម្មជាតិចុងក្រោយទាំងនេះបានផ្សារភ្ជាប់យ៉ាងស្អិតរមួតជាមួយនឹងវប្បធម៌ជំនឿនិងទំនៀមទម្លាប់រស់នៅបន្តពីជំនាន់មួយទៅជំនាន់មួយរបស់ប្រជាជននៅតាមតំបន់នោះធនធានទាំងនេះសុទ្ធសឹងជាធាតុផ្សំនៃខ្លឹមសារនឹងនិន្នាការអេកូទេសចរកម្ពុជានឹងបានរួបរวมប្រែក្លាយកម្ពុជាឲ្យក្លាយជាគោលដៅអេកូទេសចរដ៏ទាក់ទាញមួយដែលប្រកបដោយបទពិសោធន៍ថ្មីថ្មីនិងពោពេញទៅដោយការទទួលរាក់ទាក់យ៉ាងកក់ក្ដៅដែលចេញពីសន្តានចិត្តរបស់ប្រជាជននៅទីនោះកម្ពុជាមានពលសក្តានុពលអេកូទេសចរចំនួន4កន្លែងភូមិភាគឥសានជាតំបន់ដែលមានអាកាសធាតុដ៏សែនមនោរម្យហុំព័ទ្ធលម្អដោយភ្នំនិងខ្ពង់រាបដែលជាទីតាំងភូមិសាស្ត្រដែលសម្បូរទៅដោយទឹកធ្លាក់កណ្ដាលធម្មជាតិដ៏ស្ងប់ស្ងាត់បានលាក់បំបាំងនៅអាថ៌កំបាំងនៃទំនៀមទំនាប់ប្រពៃណីកុលសម្ព័ន្ធជនជាតិភាគតិចដូចជាអំបូរភ្នងគួយសំរ៉ែអញ្ចឹងសហគមន៍សម្រាប់បងយាឡោមមាន5ភូមិមានភូមិភ្នំភូមិសិលភូមិលពោភូមិលូនភូមិត្រីពីព្រោះគេថាឲ្យជំនឿតាមភាគតិចមករស់ស៊ីនៅកន្លែងហ្នឹងពេលភ្ញៀវគាត់ចុះមកលេងឲ្យពួកខ្ញុំក៏នាំគាត់មកកំសាន្តទៅលេងទឹកធ្លាក់ទៅមើលស្ពានយោលមើលផ្ទះគុនកន្លះគុនកមុំឲ្យផ្ទះគ្រួសារជំនឿក្រឹងចារបស់របរដែលខ្ញុំលក់នេះជារបស់របរដែលជំនឿភាគតិចតម្បាញដោយផ្ទាល់ដៃបាទមើលសម្រាប់ភ្ញៀវបរទេសគាត់ចាប់អារម្មណ៍ដូចជារូបស្ត្រីសភីស្ពីកផាហើយកាន់ឃ្លោកនេះជាទម្រង់ប្រពៃណីរបស់ជំនឿតាមភាគតិចពីមុនមកធ្វើចការអុកសើអុកអីហើយដល់គេបង្កើតរមណីយដ្ឋានជួលកទៀងទឹកភ្ញៀវកម្រៃបានមួយថ្ងៃបាន10ដុល្លារនៅក្នុងក្រមអេកូទេសចរធម្មជាតិដូចអីយើងមានសេវាកម្មស្នាក់នៅសេវាកម្មនាំភ្ញៀវមានកន្លែងកំសាន្តផ្សេងៗដូចជាភ្ញៀវអាចទស្សនានៅតំបាញដែលជាលក្ខណៈជនជាតិដើមភាគតិចកន្លែងខ្ញុំនេះក៏រៀបចំផ្ទះសំណាក់តែវាមានភាពខុសផ្លែពីគេគឺថាវាស្ថិតនៅក្នុងរៃឈើបៃតងខ្សា I'm here in Cambodia up in the wilds of the jungle up in the far north east of Cambodia and it's one hell of a beautiful place to be because of the greenery and the just the atmosphere and the clean air ពជាពលរដ្ឋឲ្យមានការចូលរួមដោយសារថែរក្សាហើយគាត់មានសេវាកម្មផ្សេងៗដែលយើងអាចរៀបចំកិច្ចការងារដើម្បីបង្កើនរកប្រាក់ចំណូលបន្ថែមទៀតគាត់ចូលរួមនៅក្នុងការអភិរក្សការពារទាំងអស់គ្នាហើយដំណើរទស្សនាចរនៅតាមច្រករបៀងធម្មជាតិនេត្រៅខាងកើតដែលនៅអបប្របនឹងខ្សែទឹកទន្លេមេគង្គស្នាក់នៅនឹងភ្លក់រសជាតិអាហារប្រពៃណីខ្មែរប្រចាំតំបន់តំបន់ជុំវិញបឹងទន្លេសាបជាតំបន់អភិរក្សជីវៈចម្រុះនិងជាប្រភពនៃជីវិតបទពិសោធន៍នៃដំណើរទស្សនាចរតាមដងបឹងទន្លេសាបទស្សនាភូមិអណ្ដាតទឹកដែលជាទំលាប់រស់នៅពិសេសមួយនៅក្នុងតំបន់ទស្សនាទីសក្ការៈដែលទីតាំងនៅលើទួលកណ្ដាលទឹកយើងមាន4ក្រុមសិប្បកម្មដែលមានសមាជិកទាំងអស់60
6 nẹ bà hay phía trơn quạt kia chung chết cùi bà hai cao với nít dương ban bảo đồ đào quạt khi chùm niên đồ chìa thì mũi bà chạy kể tê các bạn là mình dương đọt lừa các bạn được rõ các bạn chiên các bạn nhỏ kì là ấy chẳng được về đà quạt các bạn được rõ nơi ấy lắm người ta quạt đẹp xa bà quay ní là bà quạt thì muốn nhóm ạ con chè cái này hay chỉ kịp nhóm người ta quạt khát It's a wonderful sight. I appreciate the Cambodian government for preserving this site. It's very valuable. ដំបន់ជួរភ្នំក្រវ៉ាញគ្របដណ្ដប់ 6% នៃប្រទេសកម្ពុជាជាគម្របព្រៃធម្មជាតិបៃតងស្រងាត់និងជាជម្រកសត្វដែលជិតផុតពូជជាច្រើនប្រភេទជាទីរមណីយដែលផ្ដល់ឲ្យទេសចរនៅការកំសាន្តនិងបទពិសោធន៍ថ្មីៗជាច្រើនដូចជាការជិះកង់តាមជ្រលងភ្នំការទស្សនាភ្នំបុរាណការជិះទូកគយគន់សត្វព្រៃនិងបក្សីចម្រុះពណ៌នៅតាមដងព្រែកការទស្សនាអំពិលអំពែកនាពេលរាត្រីដែលមានការចូលរួមយ៉ាងសកម្មពីប្រជាជនក្នុងតំបន់ទាំងកម្លាំងនិងស្មារតីគោរពតាមនិន្នាការប្រកបដោយនិរន្តរភាពនិងដើម្បីចូលរួមការពារជីវៈចម្រុះព្រមទាំងប្រយុទ្ធប្រឆាំងនឹងការបំផ្លាញធនធានធម្មជាតិតាមគ្រប់រូបភាពពេលដែលសហគមន៍លោកកើតឡើងហើយពេលលោកដំណើរការហើយជាពលរដ្ឋគឺលោកចូលរួមគ្រប់គ្រងលោកថែរក្សាតនេះហើយដែលកន្លែងនេះដែលយើងគិតថាជាចំណុចសំខាន់មួយគឺថាបាននេះថាជួយចែករំលែកនៅបន្ទុករបស់រដ្ឋបាលចាំក្រោយពីបង្កើតបាននៅអេកូទេសចរខ្ញុំសម្លឹងមើលផ្ទាល់ឃើញការរៀបចំរបស់អេកូទេសចរមានដំណើរការល្អពជាពលរដ្ឋមួយចំនួនក៏វិលក្រោយមកវិញដើម្បីរកការងារធ្វើឈប់ការបបាញ់សត្វនិងការកាប់បំផ្លាញព្រៃឈើបន្តនេះជាទស្សនៈរបស់ខេត្តនេះគឺថាមាននិយាយយើងគឺថាគំរូប្រើប៉ុន្តែយើងធ្វើយ៉ាងណាគឺរក្សាឲ្យបាននៅពេលអេកូទេសចរនេះគឺថាសំខាន់គឺបរិស្ថានអនាម័យរបស់យើងនេះគឺថាយើងនឹងរៀបទៅតាមស្តង់ដារតាមជំនាញនៃប្រទេសឬបទដ្ឋានដែលយើងបានធ្វើការណែនាំ developing sustainable agriculture and agriculture around the use of organic techniques and irrigation. On the resort itself, we're looking at managing our waste through the reuse and recycling of materials and the removal of any materials which cannot be used or recycled on site. ឆ្នេរសមុទ្រកម្ពុជាដារ៉ារះនេះទិសនិរដីជាគោលដៅអេកូទេសចរថ្មីជាមួយនឹងការអនុវត្តទស្សនៈទានថ្មីកំសាន្តលំហែជាមួយនឹងរមណីយដ្ឋានធម្មជាតិដ៏ទាក់ទាញនៅតាមបណ្ដាកោះនានាជាមួយនឹងសេវាកម្មលំដាប់ថ្នាក់អន្តរជាតិតែក្នុងបរិបទវប្បធម៌ប្រពៃណីធ្វើដំណើរកំសាន្តតាមអូសៀនជាតិនឹងស្រូបយកខ្យល់បរិសុទ្ធនិងសម្រាកលំហែនៅផ្ទះស្នាក់តាមបែបប្រពៃណីទស្សនាភ្នំបៃតងដ៏អាថ៌កំបាំងដែលកប់អាថ៌កំបាំងប្រវត្តិសាស្ត្រជាច្រើនវិស័យអេកូទេសចរគឺជាដំណើរការទេសចរដែលទៅលើកន្លែងថ្មីមួយនៅក្នុងពិភពលោកជាសតវត្សទី21នេះដំណើរការថ្មីនេះគឺបានរីកលូតលាស់ស្របពេលដែលពិភពលោកទាំងមូលកំពុងប្រយុទ្ធប្រឆាំងនឹងភាពក្រីក្រហើយនឹងបំរែបំរួលធាតុអាកាសជាការពិតគឺការវត្តវិស័យអេកូទេសចរប្រកបដោយនិរន្តរភាពនិងការទទួលខុសត្រូវបានចាត់ទុកជាគំរូមួយក្នុងការរក្សាឲ្យបាននៅនិរន្តរភាពនិងតុល្យភាពលំនឹងនៃធាតុសំខាន់ទាំង3ក្នុងនោះគឺមានសេដ្ឋកិច្ចប្រឋាននិងសង្គមបើសិនបើយើងមានការគ្រប់គ្រងបត់ចត់គឺការវត្តវិស័យអេកូទេសចរនេះគឺមិនត្រឹមតែបានចូលរួមចំណែកដល់ការកាត់បន្ថយភាពក្រីក្របស់ប្រជាពលរដ្ឋតាមរយៈនៃការផ្តល់នៅការងារជួយប្រជាពលរដ្ឋសហនៅសហគមន៍ជារួមទៅគឺការវត្តនេះគឺបំរើដល់ការអភិរក្សហើយរីឯការអភិរក្សវិញគឺតាមផ្លូវទៅត្រង់ដល់ការវត្តដែលបានជាប្រយោជន៍ដល់សេដ្ឋកិច្ចសង្គមនិងបរិស្ថានតែថាការវត្តវិស័យនេះក៏ទាមទារមានការយកចិត្តទុកដាក់និងចូលរួមចំណែកពីគ្រប់ភាគីពាក់ព័ន្ធទាំងរដ្ឋទាំងឯកជនទាំងប្រជាពលរដ្ឋនៅសហគមន៍មូលដ្ឋាននិងទាំងដៃគូអភិវឌ្ឍន៍ដូចជាអង្គការជាតិនិងអន្តរជាតិផងដែរចំពោះកម្ពុជាយើងគឺយើងមានសក្តានុពល
ធនធានធម្មជាតិដ៏ច្រើននិងសម្បូរបែបដែលស្ថិតនៅពេញទូទាំងប្រទេសដូចជានៅក្នុងតំបន់ភូមិភាគឦសានតំបន់បឹងទន្លេសាបតំបន់ទន្លេមេគង្គតំបន់ជួរភ្នំក្រវាញនិងតំបន់ភូមិភាគនិរតីពិសេសនៃសមុទ្រកម្ពុជាដែលយើងតែទើបត្រូវបានបញ្ចូលជាសមាជិកក្លឹបឆ្នេរសមុទ្រដែលស្អាតជាងគេបំផុតលើពិភពលោកហើយដែលត្រូវបានសិទ្ធិនាមថាជាតារារះនៅទូទាំងប្រទេសតំបន់អេកូទេសចរណ៍ទីទាំងមូលនេះគឺបានលាក់បង្កប់នៅធនធានវប្បធម៌និងធម្មជាតិដ៏សម្បូរសម្បត្តិគួរឲ្យស្ញប់ស្ញែងដូចជាបរិស្ថានដែលប្រកបដោយភាពសម្បូរបែបនិងដែលមានលក្ខណៈល្អឥតខ្ចោះនេះគឺនៅបានដើរតួនាទីជាផលិតផលទេសចរណ៍ដ៏ទាក់ទាញមួយសម្រាប់ទាក់ទាញទេសចរណ៍រាប់សិបលានអ្នកក្នុងមួយឆ្នាំនៅពេលដែលបច្ចុប្បន្ននេះគឺចលនាអ្នកស្រឡាញ់បរិស្ថានកំពុងមានការកើនឡើងនៅក្នុងសកលលោកពិសេសនៅក្នុងជាតិអាស៊ីក្នុងនេះបរិស្ថានដែលល្អស្អាតពិតជាមានតម្លៃនិងដើរតួនាទីជាកាតាលីករជួយទ្រទ្រង់ទៅដល់ស្ថិរភាពនៃកំណើនទេសចរណ៍រយៈពេលវែងរីឯវិស័យទេសចរណ៍ក៏ពិតជាបានដើរតួនាទីយ៉ាងសំខាន់ក្នុងការបង្កើតនូវប្រភពចំណូលបង្កើតការងារយ៉ាងធំធេងសម្រាប់សហគមន៍មូលដ្ឋានហើយនេះគឺជាការលើកទឹកចិត្តយ៉ាងសំខាន់ណាស់ដល់ប្រជាជនជីវរតនមូលដ្ឋានដើម្បីចូលរួមក្នុងកិច្ចការវិរៈបរិស្ថាននិងដែនជីវៈចម្រុះនៅក្នុងតំបន់ក្រោមការដឹកនាំដ៏ត្រឹមត្រូវនិងឆ្លៀវវៃប្រកបដោយកិត្តិមនិតរបស់សម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារបស់យើងសម្តេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីក៏ដូចជារដ្ឋាភិបាលបានយល់ច្បាស់ពីសារៈសំខាន់នៃការអភិវឌ្ឍវិស័យអេកូទេសចរនៅកម្ពុជាហើយបានដាក់ចេញនូវចក្ខុវិស័យប្រកបដោយសុទ្ធតិនិយមក្នុងការអភិវឌ្ឍវិស័យអេកូទេសចរនេះដើម្បីធ្វើឲ្យកម្ពុជាក្លាយទៅជាគោលដៅអេកូទេសចរមួយដ៏ទាក់ទាញនិងមានភាពប្រកួតប្រជែងនៅក្នុងតំបន់អញ្ចឹងយើងសង្ឃឹមថាអ្វីដែលជាបទពិសោធន៍នៅកម្ពុជាដែលយើងបានសិក្សាស្រាវជ្រាវនៅបានធ្វើកន្លងមកនេះពិសេសគឺថាគំរូ2បាទទី1គឺគំរូអភិវឌ្ឍអេកូទេសចរខ្នាតតូចនិងគំរូអភិវឌ្ឍអេកូទេសចរខ្នាតធំអាចនឹងត្រូវបានយកមកពិភាក្សានិងពិគ្រោះយោបល់បន្ថែមទៀតក៏បានបញ្ចប់នៅក្នុងសន្និសីទអេកូទេសចរពិភពលោកក្រោមវិធានបទការស្វែងរកអនាគតឲ្យកាន់តែប្រសើរឡើងនៃវិស័យអេកូទេសចរនៅអាស៊ី Cambodia, Kingdom of Wonder